ប្រធានាធិបតីនៃសាធារណរដ្ឋសហព័ន្ធអាលម៉ង់និងលោកជំទាវប្រមទាំងគណៈប្រតិភូជាន់ខ្ពស់អញ្ជើញមកដល់អាកាសយានដ្ឋានអន្តរជាតិ នំពេញហើយនៅប្រឡប់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2023ដើម្បីបំពេញទស្សនកិច្ចផ្លូវការរយៈពេល4ថ្ងៃមុនមកដល់រដ្ឋាភិបាលភ្នំពេញនៅប្រឹកថ្ងៃទី14ខែកុម្ភៈលោក Frank Walter Stendmayr និងភរិយារួមទាំងคณะប្រតិភូបានចុះចតនៅខ័ណ្ឌសិមរៀបដើម្បីទស្សនាប្រាសាទអង្គវត្តនិងប្រាសាទបាយ័នក៏ដូចជាទស្សនាស្វែងយល់អំពីការរករកមីននិងបំផ្ទុះមីនក្នុងចំណការមីននៃគម្រោង Halo Trust ទស្សនៈអូសៀនជាតិអង្គរក្នុងខេត្តសៀមរាបដែលមានកម្ពុជាអបធម្មគាំទ្រដោយអាល្លឺម៉ង់ទស្សនៈកិច្ចនេះធ្វើឡើងតបតាមការអញ្ជើញរបស់សម្តេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដេចទីហើយក៏ជាទស្សនៈកិច្ចរបស់ប្រតិភពអាល្លឺម៉ង់លើកដំបូងនៅក្នុងប្រទេសកម្ពុជាផងដែរតាមការប្រកាសរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិគឺអំឡុងពេលទស្សនៈកិច្ចនេះលោកប្រតិភពប្រតិភពមានកិច្ចសន្ទនាផ្លូវការជាមួយសម្តេចវិបុលសេនាភក្តី ក៏ໄດ້ផ្សាយชมប្រមុខរដ្ឋស្ដីទីនិងសម្ដេចឯកហ៊ុនសាននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលក្នុងឱកាសនោះទតធិបផ្សេងផ្សេងនៃកិច្ចសហប្រតិបត្តិការ twephiki និងពហុភិកីរួមទាំងបញ្ហានីតិដែលមានផលប្រយោជន៍រួមនិងត្រូវលើកយកមកពិភាក្សាលោកប្រធានថាប្រីនិងអញ្ជើញដាក់កំរំការគ្រប់វិញ្ញាណនខ័ននៅវិមានឯករាជ្យនិងនៅមណ្ឌលព្រះករាណាព្រះបាទសម្ដេចព្រះនរោដមសិហានុព្រះបរមរតនកោដអតីតប្រជា subset នៃប្រតិជននៃចក្រកម្ពុជាផងដែរក្នុងអំឡុងពេលស្នាក់នៅកម្ពុជាក៏នឹងអញ្ជើញទៅទស្សនាសារមន្ទីរប្រឡាយពុចសាសទួលស្ឡែងក្នុងរាជធានីភ្នំពេញផងដែរក្រសួងការបរទេសបានកុបបញ្ជាថាដំណើរទស្សនកិច្ចប្រវត្តិសាស្ត្ររបស់លោកប្រធានាធិបតីអាល្លឺម៉ង់មកកាន់កម្ពុជានឹងបើកទំព័រមាសក្នុងប្រវត្តិសាស្ត្រនៃដំណាក់ដំណងជាប្របេនីក៏ដោយជាមិត្តភាពព្រមទាំងកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើររវាងប្រទេសទាំងពីរនិងពង ត្រូវបញ្ចាំទៀតនៅចំណងតាក់ទងនឹងកិច្ចសហប្រតិបត្តិការដ៏ល្អដែលមានស្រាប់សម្រាប់ជាផលប្រយោជន៍ទៅវិញទៅមករបស់ប្រជាជននៃប្រទេសទាំងពីរ